អូខេសួស្តីពុកម៉ែបងប្អូនគ្នាថ្ងៃនេះមកជីកដីទៀតហើយបាទថ្ងៃនេះឡានដីច្រើនគ្រឿងខ្លាំងមែនទែនបងប្អូនគ្នាជាមួយនឹង Xcar របស់យើងបាទនេះអូដល់ខតែម្ដងបាទខបសេរីរីរីបាទនេះព្រាជិតតិចមកបាទឃើញឡានច្រើនមែនទែនបងប្អូនគ្នាបាទខបសេរីតែម្ដងបាទដាក់ឆ្ងាយចេះបាទអូខេឥឡូវធ្វើការចាក់ដីតែម្ដងបាទអញ្ចឹងទៅគូតទៅគូត Xcar ចឹងណាឡានហ្នឹងទៅគូត Xcar ទៅមុខទៅចឹងទៅគូតទៅគូតឡាន Xcar ប៉ាអូខេប៉ណ្ណឹងអូខេបាទឥឡូវចាជីកថ្ងៃនេះជីកពីអ្នកយ៉ាងណាបាទនៅក្បែរក្បែរគ្នាហ្មងបាទថ្ងៃនេះទុំយ៉ាទុំយ៉ាអូខប់សេរីតែម្ដងនេះបាទដាក់ឡើងហៀហៀប៉ែលបាទធម្មតាទេថ្ងៃនេះលេងមកខប់ខប់តែម្ដងបាទឥឡូវធ្វើការសេរីបាទចាក់ដីយកអូចាក់ជីកចាក់អស់អូខេឥឡូវធ្វើការចាក់យកចាក់យកតែម្ដងបាទ Xcar របស់យើងបាទកំពុងធ្វើការតាយដីយ៉ាងមានញឹកបាទទុំយ៉ាទុំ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 ឡើងហៀអូយ៉ាណាចាក់ចំប៉ែលប៉ាយទុំយ៉ាយ៉ាណាចាក់មើលបាទជួយមួយតកងយ៉ាណាតកងយ៉ាណាជីកខ្លាំងហ្នឹងពួកនរគ្នាបាទជីកគ្មានមើលណាណីបាទអូខេអេស្កាបាក់គូនអេស្កាយ៉ាណាបាក់គូនពួកនរគ្នាអេស្កាយ៉ាណាបាក់គូនហើយបាទវារៀងនេះអេស្កានឹងវារៀងខ្សោយកម្លាំងអូមុងនេះបាទនឹងជីកសាវមែនបាទអូដាក់ឡើងខប់សេរីតែម្ដងពួកនរគ្នាបាទអែមស្រែមតែម្ដងបាទខប់ខប់មកឥឡូវធ្វើការបិទអានេះចិត្តពេញប៉ាចិត្តពេញទៀតហើយឡាននេះបាទថ្ងៃនេះយើងអត់បានបអទេបាទយើងគាត់តែជីកដាក់ឡានជីកដាក់ឡានហ្មងដល់ពេលជីកពេញអស់គឺយើងបទៅច្រើនជើងតែម្ដងមកនេះបាទគឺយើងបយកតែម្ដងបាទហើយឡាអេស្កាយ៉ាណាបាក់គូទៀតលើបាទនៅពូរេពេញផ្លូវបាទឥឡូវបាទយើងធ្វើការចាក់យកចាក់យកសិនទៅបាទបាទមកអេស្កាបងយើងចាក់បាទនេះជាមួយវិជីមកនេះបាទជ្រឹបអូអូមៃក្រូតអូមៃក្រូតវ៉ាវអែមែនទែនបងនេះអូឡើងហៀដីមុននេះបាទគឺខប់សេរីខ្លាំងមែនទែនបាទអូខេឥឡូវចាក់កាប៊ីនមុខសិនមុននេះដោយសារយើងលេងកាប៊ីនមុខឲ្យពេញបាទចាអូយយយចាក់រុញរុញអេចង់ធ្វើស៊ីឡានបាទចង់ធ្វើស៊ីឡានគេបាទប្រហែលអូជុលគ្នាជុលគ្នាមួយ SK យ៉ាណាចាក់គ្នាទុំយ៉ាទុំយ៉ាបាទអីជីកឡើងហៀហៀប៉ែលតែម្ដងបាទអូខេបាទអូឡើងហៀប៉ែលអានេះដាក់ដល់2វិប៉ែលចង់ពេញមុននេះបាទចាយផងអីផងបាទអេយ៉ាណាល្អមកម៉ែកាត់ប្រខែលហើយបាទអូចាក់ចំថ្មមួយឯងមកនោះនេះជុំយ៉ាជុំយ៉ាចាក់ចំថ្មមួយបាទនៅតែបានដីដែរបាទចំថ្មក៏ដែរបាទយ៉ាណាក៏ពោធ្វើការជីកបាទអេយ៉ាណាធ្វើស្រួលបាក់ SK មួយមួយជីកស្រួលមើលបានជីកចង់បានផងអេជីកឥឡូវជីកនេះម្ដងបាទជីកហ្នឹងអាហ្នឹងស្រួលជីកតែតាជុំយ៉ាចាក់ដល់កងនេះបាទយោជីយោបាទអូឥឡូវហៀហៀមឡានហៀមឡានណាបាទនេះយាយយាយមិនចាំម៉ាទេបាទហៀមឡានណាជុំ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 បើកប៉ែលអូខេបាទឥឡូវហៀមឡានរបស់នេះបាទឥឡូវទុកវាឡើងនេះសិនតារ៉ាតារ៉ាតារ៉ាអូខេចូលឡានទៀតរបស់នេះបាទខប់តារីតែម្ដងបាទឥឡូវយើងជីកឡានទៀតសិនប្រាដឺឥឡូវចាក់យកចាក់យកហើយបាទມັນខ្វល់ពីអីទេបាទ SK បាទយ៉ាងណាបានមួយឡានជិតបានមួយឡានដែរមុននោះនេះបាទអានេះបាន2ឡានលោហើយបាទបានមួយឡានមួយប៉ែលហើយបាទមួយឡានមួយប៉ែលគ្រប់អូឡានយើងនៅរៀងឆ្ងាយបាទតារ៉ាតារ៉ាតារ៉ាអូខេឈុតជិតតិចក្លាប់លោចូលក្លុកបាទអូខេអត់បញ្ហាទេចូលក្លុកប៉ុណ្ណឹងបាទມັນជាបាញ់ជាផ្លុញទេបាទមុននេះបាទឥឡូវបាទចាក់យកទៀតហើយបាទចាក់យកទៀតហើយគឺថាអែមស្រែមមិនមកបាទអេសការបើយើងថ្ងៃនេះគឺជីកមកកប់ផ្លោកបាទលឹបបាទអូខេ
ឡូវបាទ SK របស់យើងកំពុងធ្វើការងងក់ក្បាលជីចំឲ្យ SK មកយ៉ាងណាបាទលុបអូអែមមែនទែនបាទលុបអាមកនេះយ៉ាងណាមកនេះបាទអាយ៉ាងណាបោះជីងាងងាងវិញអូចាក់ SK ប៉ាជុំជោបដាច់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 អូគុំទីគុំទីអូដល់កបងបាទបិដាច់ខ្សែដាច់ខ្សែនឹងចំបងប្អូនគ្នាបាទដាច់ខ្សែនឹងនឹងអែររើយាយើងដាក់ស្រູ້សិនវោយ៉ាងណាជីចំដាច់ខ្សែរបស់យើងបាទហេមិញវានៅខាងនេះហេនៅខាងនេះអូខេឥឡូវធ្វើជីចោអាចប៉ាឡៅសិនចាក់ចំខ្សែប៉ាទេលើចាក់ចឹងឆំឈិញឈាមលហាមវិញចឹងលើមុននឹងគ្នាបាទអេស្កាយើងយំលហេមលហាមវិញចឹងលើបាទលឹកចំអើធ្ងោមកងែងែងែរហូតអូខេបាទអេស្កានោះធ្ងោរហូតមួយនេះគ្នាបាទអូជីកតតបានដីហ្នឹងមកផបរីដែរម្ដងគឺឥឡូវយើងកំពុងធ្វើការកាយដីមកនរគ្នាបាទបានប្រហែលម្នាក់ម្លានហើយយ៉ាងណាបានម្លាននេះយ៉ាងណាជិតបានម្លានដែរមុនពេញចង់ចង់ហៀនោះអូខេអូខេបាទដល់នេះរៀងរឹងបន្តិចមកនរគ្នាបាទតែអត់បញ្ហាទេបាទដាក់កាប៊ីនមុខមួយសិន brother អូខេឥឡូវខ្ញុំដាក់កាប៊ីនមុខវ៉ាបើកបែរដាក់កាប៊ីនមុខមកថែមមកបែរទៀតពេញនេះកាប៊ីនមុខនេះបាទឥឡូវធ្វើការកាយដីទៀតហើយបាទជុំនេះអានេះមានដុំថ្មអីម្យ៉ាងមកនេះបាទដូចរឿងរឹងរឹងមិនទេបាទតើអត់អីទេបាទជីកទៀតបាទនៅតែជីកដដែលហ្នឹងបាទអត់មានធូរដៃក៏ថយដៃទេបាទអូខេឥឡូវកាយដីវាទៅមុខបាទលើកបែរឡើងបាទអូខេអូខេអូខេឥឡូវចាប់ដើមចាក់ទៀតមកនេះបាទអត់ជ្រឹបអូម៉ានទូអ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 ូវ៉ាវពិតជាធម្មតាមែនបាទដីរឹងប៉ុណ្ណាក៏ជីកបានដែរមកនេះបាទឥឡូវបាទដាក់បានផ្លឹបអូខេពេញមកប្លានទៀតបាទអូខេឌឹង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 បាទខ្នែអាន2ឡានណាមកនរគ្នាអូឡាយ៉ាណាពេញមួយឡានណាបាទនេះយ៉ាម៉ុនស្ទ័រដាក់មកទៀតឌឹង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 បាទបាទ3ឡានហើយរងចាំនៅក្នុងស្ទ័រប្រាដឺអូខេឥឡូវយកមួយឡានទៀតមកបាទរំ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 តារ៉ាតារ៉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 ាទៅឡាននេះចូលឡាននេះចូលក្នុងក្លុកសិនយឺនយឺនអូខេឥឡូវឡាននេះចូលក្លុកពួកនេះវារៀងទៀមបន្តិចបាទអូខេឥឡូវចាប់ដើមជីកទៀតហើយបាទ brother ចាក់យកចាក់យកតែម្ដងមកខូចក្រោចអូឈប់អាមើលទៅហ្នឹងមើលហ្នឹងទៅហ្នឹងដូចមានស្អីម្យ៉ាងបាទសុំកាយមើលទៅអុយមានស្អីចេះអូដីរឹងយ៉ាជីចំប៉ែគ្នាដីរឹងមួយនេះគ្នាបាទដីរឹងកន្លែងហ្នឹងអូខេឥឡូវចាប់ដើមធ្វើការកាយបាទចំចំចំមកមិនចំមិនចង់ខាយជើងផងអីផងមកមិនលុំលុំទេបាទលបខប់សេរីតែម្ដងឥឡូវ SK យើងដូចយឹមទៅស្រួលហើយបាទដូចទៅស្រួលខ្លួនមកនេះឥឡូវយើងសេរីវាឲ្យត្រូវពុំត្រូវទំហំវាសិនបាទចំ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 ចាក់ S មកជាមួយ SK យ៉ាងណាលើបាទអូខេឥឡូវយកប៉ណ្ណេះទៅបាទផននេះមួយទៅបាទចំបោះប៉ាលហ៎អេចំហូលហានអូខេអាយ៉ាណាជីកបែកងាងបែកងាងមិនទេបាទអូខេបើអូយកដីរៀងបានតិចមួយនេះបានប៉ែលអឺនេះកបាំងឡានមួយយកមកបាទរឹបអូខេឡាននេះដីរៀងរឹងមិនទេមួយនេះឡាននោះរៀងរឹងបាទរឹងមែនទែនមកមិនរឹងធម្មតាបាទរឹងមួយទុំយ៉ាទុំយ៉ាចាក់ឡើងលបើកអេស្កាហើយទុំយ៉ាមិនធម្មតាបាទចាក់ឡើងលបើកអេស្កាឡើងលើហើយបាទចាក់ចង់បានដីទៀតធម្មតាណាយ៉ាគុកឡើងពងអក្រដីផងបាទមើលសុំលើកអេស្កាមួយបាទ
លើកចេះហ្មងបាទខ្ញុំឲ្យវាយូកាស្អប់ណាស់បាក់ចិត្តចេះហ្មងទៅមិនស្អីទេស្អីទេតកងយើងបាទតកងត្រង់អេសកាមួយនោះបាទឆ្លោះទៅជាមួយអេសកាចុំអាមិនទៅមុខទៀតហីថយក្រោយអេប្រាដឺថយក្រោយចុំយះចុំអាមិនចឹងឲ្យជីកយ៉ាងនេះទៅទៅឯនោះវិញបាទលឹបបាទឥឡូវចាប់ដើមធ្វើការកាយដីសិនបាទកាយទៀតហ៎បាទវាចំដីរឹងពេលមុនគ្នាកន្លែងនេះសបោដីរឹងហ៎បាទអ៊ូអ៊ូអ៊ូចាក់ចំជើងឈាមរហាមដល់ហើយបាទអូខេឥឡូវរៀងងឹតតិចបាទបើកពលឺតិចសិនបាទរៀងងឹតបាទអូខេម្លាននេះបែបម្បានម្លានពេញស្រួលបួលទេបាទឥឡូវសុំឡើងទៅមុខមកបាទកុំឲ្យខាតពេលបាទអូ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 ទៅហើយបាទអូខេឥឡូវជុំមកវិញមួយយកត្រង់នេះត្រង់នេះអូខេយើងសរេសិនបាទសរេគូតវាទៅសិនអូខេឥឡូវយកប៉ណ្ណេះមុននេះយកប៉ណ្ណេះមកបាទអេឥឡូវរៀងទៅនេះឬរៀងស្រួលជីកឥឡូវសុំជីកកន្លែងនេះមួយសិនចាំមើលយើងអាចជីកបានដីអត់បាទអូខេឥឡូវការកាយដីហ៎បាទអូខេបានតើមុននេះវូឡើយបានច្រើនណាស់បាទឥឡូវយកឡានយើងចូលតែម្ដងបាទណដាក់ទៀតចុំយាយាណាពេញមួយឡានទៀតហើយមុននេះបាទបាទ2ឡានហើយបាទនអូខេបាទយ៉ាងណា2ឡានណាបងធាខ្ញុំបានទៅបានមួយឡានមួយឡានដែរបាទអូខេឥឡូវធ្វើការចាក់តែម្ដងបាទលឹបបងបងធាឥឡូវនីតិដូចរៀងវែងណាបាទសូមរំលឹកលាបាយបាយចាំតពាកបាទ